ក្រមាបញ្ជាក់ធ្វើការនៅស្ថានីយ៍ទូរទស្សន៍ជាមួយគ្នាមិនថាក្នុងការងារឬការរស់នៅទេចង់រត់បាច់ជួយខ្ញុំច្រើនណាស់ហើយចាស់ហើយមកជួយគ្នាស្រាប់តែបាត់ខ្លួនខ្ញុំនៅគិតមិនតាន់ចូលទីមិនទៅចាក់ចេញគេគ្មានបញ្ហាអីសោះចាំបានថាពេលដែលខ្ញុំជួយគេនៅចំក្រោយខ្ញុំធ្វើជាយុទ្ធសាស្ត្រដល់នាងខ្ញុំមិនប្រកាន់នឹងធ្វើខ្លួនជាទុកតាមទេ